សួស្តីបងប្អូនសូមអញ្ជើញមើលវីដេអូខ្ញុំមកកាន់ត្រីមកផ្សាយនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញរបៀបប្រើខ្លាញ់អគ្គិសនី យើងប្រើខ្លាញ់អគ្គិសនីការពារកុំឲ្យទឹកដីចូលហើយកុំឲ្យស្នាមហើយច្រេះហើយខ្ទុះសេះហើយឆ្លងភ្លើង កន្លែងប្រើវាកន្លែងប៊ូស៊ីខ្សែម៉ូប៊ីនអគុយកន្លែងដោតភ្លើងផ្សេង យើងលៀបខ្លាញ់អគ្គិសនីលើខ្សែម៉ូប៊ីនហើយប៊ូស៊ីចេះតែវាមិនងាយឆេះភ្លើងដែរខ្ញុំឃើញច្រើនដងហើយដែរម៉ូតូវាឆេះភ្លើងនៅផ្សារនៅកន្លែងនេះនៅកន្លែងនោះដោយសារគេរៀបខ្សែម៉ូប៊ីនហើយអគុយហើយប៊ូស៊ីឲ្យងាយងាយឬថាវាអលុងខ្លាំងអីអញ្ចឹងហើយបងប្អូនដឹងហើយពេលម៉ូតូឆេះភ្លើងវារំបាក់រលត់ណាស់ អញ្ចឹងយើងគ្រាន់តែការពារវាជាមួយខ្លាញ់អគ្គិសនីទៅ ពេលលាបប៊ូស៊ីយើងលាបអសអស តែបើយើងចំដែកទៅវាមិនប៉ះបោកប៉ះពាល់ដែរ បើយើងលាបចំដែកដែលវាឆ្លងភ្លើង ទៅវាមិនប៉ះពាល់ដែរ ប៉ុន្តែ លៀបអាខាងសសដូចខ្ញុំពីព្រោះហ្នឹងវាការពារជាមួយទឹកដីចូលហើយជាមួយវាឆ្លងភ្លើងខ្ទាតភ្លើងអីបើសាំងនៅចិត្តអីនៅចិត្តក្បាលកន្លះអីអញ្ចឹងវានៅក្រៅអីអញ្ចឹងចង់និយាយថាបើសិនដោយសាំងនឹងវាលិចនៅក្រៅក្បាលកន្លះអី កន្លែងល្អប្រើខ្លាញ់អគ្គិសនីជាកន្លែងដែលខ្សែភ្លើងនឹងវាខ្សែស្ពាន់សុតដូចអាសប្លេនេះចង់និយាយថាខ្សែភ្លើងស្ពាន់នឹងវាមានកៅស៊ូវាមានចរអីគ្រប់វាវាគ្រាន់តែចោះដូចអានេះចឹងពេលយើងលាបខ្លាញ់អគ្គិសនីវាការពារវាគ្របវាដូចទៅវាមានចរឬថាកៅស៊ូ ឬថាស្កុតខ្មៅអញ្ចឹងសប្លេនេះមុនខ្ញុំលាបខ្លាញ់អគ្គិសនីខ្ញុំសម្អាតវាជាមួយសម្រាប់លាងអគ្គិសនីសម្រាប់លាងកង់តាក់ដែលភាសាអង់គ្លេសគេហៅ contact cleaner អញ្ចឹងខ្ញុំអស់អីនិយាយបងប្អូនសូម like សូម comment សូម subscribe សូមអរគុណហើយសូមជម្រាបលា